បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺជួបជាមួយខ្ញុំបាទខ្លាសាក់បន្តទៀតហើយបាទថ្ងៃនេះគឺខ្ញុំបង្ហាញនៅទ្វេមួយបាទសម្រាប់ការវាយបាទគឺជាយុទ្ធសាស្ត្រវាយខ្លះខ្លះពីពុកម៉ែបងប្អូនឲ្យគាត់មិនតន់ស្គាល់នៅគុណបានខ្មែរបាទគឺការបង្ហាញទ្វេមួយហើយវាយនៅក្បាច់ដៃបាទហើយថ្ងៃនេះគឺខ្ញុំបង្ហាញទ្វេតែម្ដងបាទទ្វេមួយវាយនៅក្បាច់ដៃបាទពុកម៉ែបងប្អូនអរគ្នាចាំទស្សនាអរគ្នាតើការវាយនៅក្បាច់ដៃនេះគឺវាវាមិនបាទហើយក្បាច់ដៃដែលខ្ញុំបានបង្ហាញជាច្រើនបាទហើយការវាយគឺវាមិនឥឡូវទស្សនាវីដេអូរបស់គ្នាបាទកុំភ្លេចចុច Subscribe ផងមកដើម្បីទទួលបានវីដេអូថ្មីៗបន្តពីឆ្នាំខាងមុខបាទឥឡូវងាកទៅកាន់វីដេអូរបស់គ្នាបាទជម្រាបសួរបងប្អូនអរគ្នាបាទបងប្អូនអរគ្នាហើយស្គាល់ហើយនៅធ្វើគុនមេ1បាទខ្ញុំបង្ហាញកាលពីថ្ងៃមុនបាទកាត់មេ1ជាបាននេះឯងបាទបាទបាននេះឯងបាទនេះជាជំនាញធ្វើមួយបាទគឺខ្ញុំផាត់ដៃបាទពុកធោដូចគូវីគីថ្ងៃនេះគឺបាយដាល់គេដាមកបាយដាមកលុយជាបាននេះបាទដាល់លុយជាបាននេះបាទយើងផាត់ដៃគេចឹងផាត់នេះអានេះកូនដៃបាទឃុំមកបាទផាត់កូនដៃបាទដៃផាត់កូនដៃបាទនេះគឺធ្វើមួយបាទហើយកាវីនេះបាច់មកយើងបាច់ដៃរបស់យើងបាទបាទគឺដាល់ត្រង់លើមុខតែម្ដងបាទដាល់ត្រង់លើមុខតែម្ដងនេះគឺលើការនេះអានេះបើយើងចេញទៅមកចេញមកយើងផាត់ដៃគេជាប់បាទដាល់មួយដាល់ពីរបាទហើយចាំមើលបងប្អូនបាទបាទពីការដាល់ទៅលើដៃទៅលើមុខតែម្ដងបាទក្បាច់ដៃដែលខ្ញុំបានបង្ហាញកាលថ្ងៃមុនហ្នឹងគឺក្បាច់ដៃអស់ហ្នឹងយើងយកមកបូករួមយកគ្នាបាទបូករួមជាមួយនឹងស្វេមេគុណបាទស្វេមេគុណដែលខ្ញុំបង្ហាញនេះបាទគឺជាស្វេមួយបាទអ្នកបងប្អូនបាទគឺជាការដាល់ទៅលើគូវិគីមខាងតែម្ដងបាទអានេះគឺជាក្បាច់ដៃដែលយើងដាល់ទៅលើការកំដាប់ដៃបាទមួយទៀតគឺក្រញាំដៃបាទក្រញាំដៃគឺយើងដាល់ទៅលើបំពង់កតែម្ដងបាទបំពង់កតែម្ដងពេលយើងគប់ដូចគ្នាចឹងបាទយើងដាក់ស្វិតជាមួយគ្នាបាទគេដាល់មកលើយើងគឺផាត់ចេញបាទសុកលើបំពង់កតែម្ដងបាទសុកលើបំពង់កតែម្ដងបាទហើយបងមានបាទគូថោគូវិគីមខាងនេះបាញ់មកលើយើងបាទបាទដាល់មកលើយើងអានេះបាទយើងផាត់ដៃឯនេះបាទផាត់ឡើងទីមកដៃយើងផាត់មកខាងនេះបាទអញ្ចឹងយើងមានចន្លោះនៃការវាយជាច្រើនបាទបាទគឺជំនាញធ្វើមួយនឹងឯងបាទជំនាញខាងជំនាញក្នុងបាទគឺជាពេលមួយដាក់យកតែម្ដងបាទបន្ទាប់មកបងប្អូនបងប្អូនគ្នាស្គាល់ហើយនឹងបាច់ដៃមួយទៀតដៃខ្ញុំមកខាងនេះដល់ពីក្រោមបាទអាហ្នឹងគឺក្រោមគ្នាតែម្ដងពេលគេដាល់មកលើយើងបាទអានេះយើងផាត់ដៃឯងចេញបាទពីក្រោមនេះបានຕົកលមុខបានຕົកលមុខចំបានຕົកបាននេះបាទຕົកនេះគេតាមមកអញ្ចឹងគេផាត់ឯនេះបាទអញ្ចឹងគឺជាការងារពួកកាសោកបាទគេនិយមចុះបាទបងប្អូនខ្ញុំអរគុណបាទគឺសោកយកទៅលើក្រែងខាងនេះតែម្ដងនេះខាងនេះពេលគេដាល់យើងណាផាត់ចេញបាទនេះគឺពេញមួយទំហឹងបាទគឺដៃនឹងឯងបាទបាទដៃគុំបាទនេះគឺជាក្បាច់ដៃប្រមាណបាទគឺប្រើចំពោះនៅធ្វើមួយបាទធ្វើមួយដែលខ្ញុំបង្ហាញបងប្អូនអរគ្នានេះនឹងក្បាច់ដៃជំនួសក្បាច់ដៃច្រើនហ្នឹងបាទអញ្ចឹងបងប្អូនអរគ្នាយល់ហើយបាទហើយដូចជាក្បាច់ដៃមួយទៀតបាទគឺសម្រាប់វាយជំនាញជំនាញបាទវាមិនជំនាញចេះណាបាទគឺវាជ្រលក់យកក្រោមនេះបាទគឺដាក់លើដើមទ្រូងបាទអានេះគឺយើងប្រើការឈ្គីជើងបាទពេលដែលគេដាក់មកលើយើងនេះជំនួសគូធំនោះដាក់បាទខ្ញុំទៅបែរនេះបាទជើងខាងនេះជាឈ្គីនេះបាទឈ្គីបើកនេះបាទបងអាចដាល់ដាំទ្រុងបាទនេះមើលគឺកាក់ខុំអត់មួយបាទនេះតែនឹងតែឈ្គីជើងនេះបាទឈ្គីតែដៃយកឲ្យនេះទាញទាញក្បាលបាទដាល់តែម្ដងបាទគឺយើងប្រើកាយវិការនេះមួយឈ្គីជើងនេះឈ្គីអាជើងនេះយើងឈ្គីគេឈោបាទជើងគេឈោជាពីដាល់ឈោជាបាទឈ្គីនេះបាទឈ្គីបបៅហ៎នេះណាឈោក្រោមបាទដៃនេះពត់នេះពត់ដៃទៀតបាទទីបាទនេះទីឲ្យនេះឧទមមនុស្សនឹងខ្លាញ់នេះអ្នកដៃទៀតនេះបាទទីយកបាតែម្ដងបាទហើយដាល់បាទទៀតអ្នកដៃពុកនេះមើលបាទទីមកបែបនេះដាល់ឲ្យងបាទដាល់យកដាំទ្រូងម្ដងបាទបាទគឺបែបហ្នឹងឯងបាទបាច់តែមួយហ្នឹងគឺបាទគឺបាញ់បែបហ្នឹងឯងបាទគឺប្រើកំដាប់ដៃដាល់លើដាំទ្រូងតែម្ដងបាទបាទនេះគឺជាបាច់ដៃតែប្រមាណបាទតោះមកទៀតគឺជាការវាយទៅលើបំពង់កទៀតខ្ញុំបងប្អូនអរគ្នាគឺរំខានគឺស្គាល់អរគ្នាហើយបាទតោះនេះគឺវាយនេះបាទគឺវាយក្រោយបាទកណ្ដាលក្នុងបាទរំខានបាទមើលបាទគឺវាយប្រើនៅកន្លែងនេះតែម្ដងបាទបាទគឺយើងប្រើនៃការវាយលើបំពង់កតែម្ដងបាទប
តមកនេះគឺជំហៀងបាទមានគេងស្រួលបំផុតបងប្អូនអរគុណគឺវាយទៅលើផ្ទៃមុខទីចុងបាទបាទគឺប្រើចំនួនកៅវាយហ្នឹងខ្លាំងតែម្ដងបាទបាទយើងគឺកៅវាយនេះគឺខ្លាំងបងប្អូនអរគុណមើលឃើញហ្នឹងបាទគឺគំគីគឺត្រូវតែត្រូវដល់ហើយខុសទេបាទអញ្ចឹងកៅវាយនៅខ្វេហ្នឹងគឺបាត់ថ្ងៃបងប្អូនអរគុណគឺស្គាល់ហើយដូចខ្ញុំបង្ហាញខ្វេមួយគឺដាក់ហ្នឹងឯងបាទអញ្ចឹងការដាក់ធ្វើហ្នឹងគឺផ្ដោតទៅលើកៅរៀនក្បាច់ច្រើនបាទទើបអាចវាយជាមួយធ្វើបានធ្វើគឺជាជំហានបាទហើយក្បាច់ដែលខ្ញុំបង្ហាញហ្នឹងគឺឲ្យបងប្អូនអរគុណគឺដំបងដំបងហ្នឹងត្រូវវឹកហាត់ទាំងអស់បាទឲ្យទៅចេះបាទទើបអាចវាយជាមួយធ្វើបានបាទបាទគឺការបោករួមច្រើនបាទអញ្ចឹងក្បាច់ទាំងអស់គឺដូចគ្នាអញ្ចឹងគឺវាប្រើជាមួយធ្វើទាំងអស់បាទអញ្ចឹងបងប្អូនអរគុណសង្ឃឹមថានឹងយល់ហើយបាទខ្ញុំបង្ហាញនៅថ្ងៃនេះបាទបាទសូមអរគុណបាទចាំមិនទៅហើយមើលទៅអស់គ្នាពេលដែលបានទស្សនានៅវីដេអូមួយនេះបាទខ្ញុំបាទសង្ឃឹមថាពុកម៉ែបងប្អូនអរគុណពេញចិត្តអ្វីដែលខ្ញុំបង្ហាញនៅថ្ងៃនេះបាទសូមអរគុណចំពោះការចូលតាមដានវីដេអូរបស់ខ្ញុំតាមមេដាំរត់ទៅចប់បាទវគ្គក្រោយគឺខ្ញុំនឹងបង្ហាញធ្វើមេគុណបាទចំពោះវាយនៃក្បាច់កែងជង្គង់ជើងបន្តបាទពុកម៉ែបងប្អូនអរគុណសូមទន្ទឹងរង់ចាំអ្នកនរគ្នាបាទហើយនៅមានក្បាច់គុណជាច្រើនបាទមានក្បាច់ជាច្រើនទៀតដែលខ្ញុំត្រូវបង្ហាញពុកម៉ែបងប្អូនអរគុណបាទពេជ្ររង់ចាំទស្សនាផងបាទសូមអរគុណសូមជម្រាបលា